សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា We need to restore democracy in Cambodia and respect human rights. នៅក្នុងសម័យប្រជុំពេញអង្គមួយរបស់សភាអឺរ៉ុបកាលពីថ្ងៃទី11ខែមីនាតំណាងរាស្ត្រអឺរ៉ុបបន្តិចរូបទេបានសម្ដែងការខកចិត្តនឹងរួមគ្នាថ្កោលទោសទង្វើផ្កឿនប្រជាធិបតេយ្យពីសំណាក់របបលោកហ៊ុនសានក្រោយតឡាការនៃរបបនេះបានកាត់ទោសក្រុមមេដឹកនាំគណបក្សសង្គ្រោះជាតិឲ្យជាប់គុករហូតដល់ទៅ25ឆ្នាំក្រៅពីថ្លែងគាំទ្របបប្រហេតនឹងទួលនីតិរបស់គណបក្សប្រឆាំងសង្គមស៊ីវិលក្រុមអ្នកការពារសិទ្ធិមនុស្សនឹងប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសង្គមប្រជាធិបតេយ្យប្រធានបណ្ឌិតនៃការដាក់ទណ្ឌកម្មជាក់លាក់ទៅលើមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនិងមន្ត្រីយោធារបស់របបលោកហ៊ុនសែនបានក្លាយជាបញ្ហាក្តៅមួយដែលតំណាងរាស្ត្រអឺរ៉ុបទាំងនោះនាំគ្នាស្នើឡើងដោយមិនអល់ឯកដល់ក្រុមប្រឹក្សាអឺរ៉ុបឲ្យបញ្ញាប់ចាត់វិធានការរបៀបនេះតំណាងរាស្ត្រស្ត្រីអឺរ៉ុបមួយរូបដែលបានចូលរួមតាក់តែងខ្លឹមសារនៃសេចក្តីសម្រេចរបស់សភាអឺរ៉ុបគឺអ្នកស្រី Evin Inser ថ្លែងថាចាប់តាំងពីឆ្នាំ2017មករបបលោកហ៊ុនសែនបានធ្វើឲ្យអន្តរាយដោយចេតនាដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការវាយប្រហារមកលើគណបកប្រឆាំងអង្គការមិនមែនរដ្ឋាភិបាលសហជីពនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអ្នកស្រីស្នើឲ្យក្រុមប្រឹក្សាអឺរ៉ុបដាក់ទណ្ឌកម្មជាក់លាក់ប្រឆាំងនឹងមន្ត្រីជាន់ខ្ពស់កម្ពុជាដែលបានពាក់ព័ន្ធទៅនឹងការរំលាយប្រជាធិបតេយ្យនិងអំពើរំលោភសិទ្ធិមនុស្ស We call upon the Cambodian government to immediately reverse យើងអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យកែប្រែមកវិញនៅស្ថានភាពរអិលធ្លាក់ចូលក្នុងជ្រោះមរណៈនៃរបបផ្ដាច់ការហើយលុបចោលទាំងស្រុងនៅរាល់ច្បាប់ទាំងឡាយណាដែលមានលក្ខណៈជាការគាបសង្កត់ត្រូវបញ្ឈប់រាល់ទម្រង់នៃការយាយីនិងអំពើរំលោភបំពានប្រឆាំងសម្លេងរិះគន់នានាយើងអំពាវនាវឲ្យក្រុមប្រឹក្សាអឺរ៉ុបដាក់ចេញនូវជំហរផ្លូវការជុំវិញករណីស្ថានភាពសិទ្ធិមនុស្សនិងការសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាហើយអនុម័តជាវិធានការរដ្ឋបတ်ឬក៏ទណ្ឌកម្មជាក់លាក់បន្ថែមទៀតទៅលើបុគ្គលសំខាន់ៗនៅក្នុងជួរមន្ត្រីរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធកម្ពុជាកំពុងស្ថិតលើវិថីដ៏គ្រោះថ្នាក់ប៉ុន្តែប្រជាពលរដ្ឋកម្ពុជាសមនឹងទទួលបាននូវអ្វីដែលប្រសើរជាងនេះពួកគេសមនឹងទទួលបាននូវលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្ស Better they deserve their democratic and human rights ដូចគ្នានេះដែរតំណាងរាស្ត្រស្ត្រីអឺរ៉ុបមួយរូបទៀតគឺអ្នកស្រី Sven Hahn ហៅដំណើរការកាត់ក្តីក្រុមមន្ត្រីនិងសកម្មជនគណបកប្រឆាំងជាង100នាក់នៅក្នុងពេលដំណើរគ្នាពីបាត់ប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលថាជាដំណើរការកាត់ក្តីខ្លាំងខ្លាយនិងមានចរិតនយោបាយដើម្បីបំបិតមាត់សម្លេងប្រឆាំងអ្នកស្រីសង្កត់ធ្ងន់ថាគណបកប្រឆាំងនិងសង្គមស៊ីវិលនៅកម្ពុជាកំពុងដងហើយហៅឲ្យសហគមន៍អន្តរជាតិជួយកម្ពុជាហើយសហភាពអឺរ៉ុបពិតជាមាននៅឧបករណ៍ដើម្បីគ្រប់គ្រងដល់បបផែនមួយនេះបើតាមអ្នកស្រីតំណាងរាស្ត្រដដែលរូបនេះឧបករណ៍របស់អឺរ៉ុបនោះគឺការដាក់ទណ្ឌកម្មបន្ថែមទៀតក្រៅពីការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចតាមរយៈការដកប្រព័ន្ធអនុគ្រោះពន្ធ EBA Last year's partial withdrawal of trade preferences ការដកដោយផ្នែកនៃប្រព័ន្ធអនុគ្រោះពន្ធរបស់យើងកាលពីឆ្នាំទៅគឺការដាក់សម្ពាធផ្នែកសេដ្ឋកិច្ចទៅលើរបបដឹកនាំមួយនេះយើងត្រូវដាក់ទណ្ឌកម្មជាបុគ្គលជាក់លាក់ទៅលើលោកហ៊ុនសែននិងបក្សពួករបស់លោកដោយបង្កក់ទ្រព្យសម្បត្តិរបស់ពួកគេនិងហាមប្រាមពួកគេមិនឲ្យធ្វើដំណើរមកជន់ទឹកដីអឺរ៉ុបប៉ុន្តែយើងមិនត្រូវផ្ដាល់ឲ្យពួកគេនៅនិមិត្តរូបតាមរយៈការអនុញ្ញាតឲ្យរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដែលគ្រោងនឹងប្រព្រឹត្តទៅនៅកម្ពុជានោះទេកិច្ចប្រជុំកំពូលនេះមិនអាចកើតឡើងបានឡើយទម្រង់នៃកិច្ចសហប្រតិបត្តិការរបៀបនេះមិនអាចកើតមានឡើងនៅក្នុងប្រទេសមួយដែលបានគោះរំលើងប្រជាធិបតេយ្យនោះទេក៏ប៉ុន្តែប្រជាពលរដ្ឋកម្ពុជាសមនឹងទទួលបាននូវអ្វីដែលជាការគាំទ្ររបស់ពួកយើងឆ្លើយតបទៅនឹងការតស៊ូរបស់ពួកគេនោះគឺសេរីភាពនិងការរស់នៅប្រសើរជាងនេះ Strive for freedom and a better life. Thank you. តំណាងរាស្ត្រស្ត្រីអឺរ៉ុបមួយរូបទៀតគឺអ្នកស្រី Hannah Newman អ្នកស្រីថាដំណើរការកាត់ក្តីមនុស្សចង្វងនេះពេលថ្មីៗនេះប្រឆាំងនឹងគណៈបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលគឺជាជំហានចុងក្រោយនៅលើវិថីដ៏គ្រោះថ្នាក់បំផុតមួយអ្នកស្រីថាអឺរ៉ុបមិនត្រូវយោគយល់តទៅទៀតឡើយ So dear colleagues I think it is very much time that the Foreign Affairs Council sends a very clear signal ខ្ញុំគិតថាវាដល់ពេលវេលាមែនទែនហើយដែលក្រុមប្រឹក្សាកិច្ចការបរទេសអឺរ៉ុបត្រូវផ្ញើសារជាក់លាក់ទៅដល់ក្រុមមេដឹកនាំនៃប្រទេសកម្ពុជាថាតើពួកគេត្រូវបញ្ឈប់នូវរាល់ទម្រង់ទាំងអស់នៃការយាយីលុបចោលនូវបញ្ជីច្បាប់ដែលមានលក្ខណៈជាការគាបសង្កត់
nâng tùm lẹ cháu rõ bọt cháu bà chăng nâng gần bạc bà chăng. Rư bao mẹn đồ chân nọ tế, bụ kê nâng tự tùa rông nâng phá vị bạc. Hai ở vây đá xâm khăn bằng phật nữ, cứ phá vị bạc nữ. Có nâng ruông bằng châu nâng ca đạc toàn à cắm, tam cô đài bà chăng nâng krom mê đặc nông Campuchia. Nâng phá bà giáo, nâng phiếp miên bàn phân hạch sản tư cách rõ bọt bụ kê phòng đài. Egoistic economic interests. Thank you very much. នៅ ទី បំផុត ទៅ ការ ស្នើ ឲ្យ ដាក់ ទណ្ឌកម្ម ជាក់ លាក់ បែប នេះ ត្រូវ ដំណាង រាយ អរប ជាង 600 នាក់ នៅ ក្នុង ចំណោម ដំណាង រាយ អរប សរុប ជាង 700 នាក់ បោះ ឆ្នោត គាំទ្រ ជា ផ្លូវ ការ ជា ផ្នែក មួយ នៃ សេចក្តី សម្រេច 25 ចំណុច ដែល សភា អរប បាន អនុម័ត កាល ពី ថ្ងៃ ទី 11 ខែ មីនា ចំណុច ទី 22 នៃ សេចក្តី សម្រេច របស់ សភា អរប នោះ បាន ជំរុញ ឲ្យ ក្រុម ប្រឹក្សា អរប អនុម័ត វិធានការ ជា ការ រដ្ឋបិត នានា ប្រឆាំង នឹង ក្រុម មន្ត្រី មេ ដឹកនាំ នយោបាយ និង មន្ត្រី យោធា នៅ កម្ពុជា ដែល ទទួល ខុស ត្រូវ ចំពោះ អំពើ រំលោភ សិទ្ធិ មនុស្ស ធ្ងន់ ធ្ងរ ចំពោះ ការ រំលាយ គណៈ បក សង្គ្រោះ ជាតិ និង ឲ្យ ចាត់ វិធានការ ប្រឆាំង នឹង ផល ប្រយោជន៍ ផ្នែក សេដ្ឋកិច្ច របស់ មន្ត្រី កម្ពុជា ទាំង នោះ ដោយ ប្រើ ប្រាស់ ច្បាប់ ដាក់ ទណ្ឌកម្ម ជា សកល របស់ សហភាព អឺរ៉ុប ប្រឆាំង នឹង អំពើ រំលោភ សិទ្ធិ មនុស្ស សភា អឺរ៉ុប ជឿជាក់ ថា ការ ដាក់ ទណ្ឌកម្ម ជាក់លាក់ ដែលក្នុងនោះរួមមានការហាមប្រាមធ្វើដំណើរមកជន់ទឹកដីអឺរ៉ុបនិងការបង្កកទ្រព្យសម្បត្តិប្រឆាំងនឹងក្រុមមេដឹកនាំកម្ពុជានិងផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចរបស់ពួកគេគឺជារឿងរ៉ាវដែលគួរតែត្រូវបានធ្វើឡើងតាំងពីពេលមុនមកម្ល៉េះក្រៅពីនេះសភាអឺរ៉ុបក៏ទាមទារឲ្យអាជ្ញាធរកម្ពុជាលុបចោលសារក្រមសម្រាប់កាត់ទោសក្រុមមេដឹកនាំជាន់ខ្ពស់គណៈបកប្រឆាំងដោះលែងនិងទម្លាក់ចោលរាល់បទចោតប្រឆាំងនឹង
សម្រេចរបស់សភាអឺរ៉ុបដដែលក៏បានបញ្ជាក់ដែរដោយប្រើភាសាត្រង់ៗថាគណៈបកប្រជាជនកម្ពុជាមិនគួរត្រូវបានចាត់ទុកថាជាគណៈបកកណ្ដាលអំណាចស្របច្បាប់នៅកម្ពុជានោះឡើយពីព្រោះការបោះឆ្នោតមិនត្រូវបានធ្វើឡើងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេមិនខុសពីលើកមុនរដ្ឋសភានិងព្រឹទ្ធសភាឯកបកនៃរបបក្រុងភ្នំពេញចាត់ទុកសេចក្តីសម្រេចរបស់សភាអឺរ៉ុបនេះថាមានភាពលំអៀងនិងមានចរិតនយោបាយខ្ញុំបាទមានរិទ្ធអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington